่าฉบับสมกรุบจมเรียบสุดหล่อปกใหม่บางคนลงที่ลูกตาหนังเปลี่ยนมันต้องอ๋อได้แต่งแต่ในยมตามบานสระประมิ้นนึกจมเรียดังใส่ใส่ตามสกุลยูทูบจิตกรุบหนังจิตที่เป็นไตรขนมขณะปีนได้ฉบับมีนอัตบอดประมิ้นมุ้ยได้มีจมหนักจึงถ่านใจดอนนะให้มีซาหนังจีสไรนี่จบปีมีน้าหนังสีจูรุมวิธีให้ปูปีถ่านក្រោយពីផ្ទុះដំណឹងផ្អើលបណ្ដាញសង្គមកាលពីថ្ងៃទី8ខែតុលានោះទីបំផុតនៅថ្ងៃទី9ខែតុលាឆ្នាំ2022នេះលោកហេងវិសាននិងកញ្ញាជាស្រីនីបានធ្វើពិធីពិសាស្លាដកកន្សែងនៅ The Premier Center សែនសុខក្រុមកាយអញ្ជើញចូលរួមពីសំណាក់សាច់ញាតិទាំងពីរនិងមិត្តភ័ក្តិជិតស្និទ្ធរបស់ពួកគេអ្វីដែលពិសេសពិធីនេះក៏លេចវត្តមានរបស់តារាប្រុសស្រីល្បីៗជាច្រើនទាំងតារាចម្រៀងតារាសម្ដែងដោយម្នាក់ៗតុបតែងខ្លួនឡើងខ្ចង់ចូលរួមធ្វើការអបអរនិងជូនពរដល់ស្រីនីនិងហេងសាដែលមើលទៅទិដ្ឋភាពនៃកម្មវិធីហាក់មានភាពអធិកធមខ្លាំងណាស់ក្នុងចំណោមអ្នកចូលរួមជាច្រើននោះក៏មាន blogger ដ៏មានប្រជាប្រិយភាពលោកសៀប blogger និងកញ្ញាមីណាផងដែរដោយកន្លងមកពួកគេទាំងពីរអ្នកនេះតែងតែបង្ហាញវត្តមានជាមួយគ្នាហើយត្រូវបានអ្នកគាំទ្រសង្ស័យពីទំនាក់ទំនងស្នេហារបស់ពួកគេមិនខុសពីលោកហេងវិសាលនិងស្រីនីផងដែរនៅពេលចូលរួមពិធីនោះសៀប blogger បានបង្ហោះរូបថតមួយស្លឹកជាមួយមីណាហើយពោលពាក្យបង្ហាញអារម្មណ៍យ៉ាងខ្លីថា Event នេះសប្បាយបន្ថែមលើនេះលោកបាន comment ក្រោមផុសនេះជាបន្តបន្ទាប់ថាអ្នកអត់គូកុំ comment ឬមីណាស្រឡាញ់រូបហ្នឹងអរគុណអ្នក single ទាំងអស់គ្នាងាកមកមីណានៅថ្ងៃដដែលនេះបានបង្ហោះសារបញ្ជាក់ថាបងសាលនិងបងនាភ្ជាប់ពាក្យហើយអបអសាទរមានណាក៏ភ្ជាប់ហើយដែរភ្ជាប់គម្រោង Big Big ឡាវគីមីលតូក្រោយឃើញពួកគេបង្ហោះសារបែបនេះអ្នកគ្រប់ត្រចូលទៅខមមិនស្រដៀងគ្នាបង្ហាញក្តីរំពឹងនិងជំរុញឲ្យពួកគេភ្ជាប់ពាក្យផងដែរជាក់ស្ដែងក្នុងចំណោមខមមិនជាច្រើននោះពួកគេលើកឡើងថាតែទៀតត្រៀមចិត្ត subscribe ម្ដងទៀតបងមីណានិងបងសៀកឆ្នាំនេះបងសាឆ្នាំក្រោយបងសៀកឆ្នាំនេះបងនីឆ្នាំក្រោយបងណាអបអសាទរបងនីនិងបងសាលរួចហើយនៅឡើយអបអសាទរបងណានិងបងសៀកសង្ស័យតែមួយគូនេះទៀតទេម្ដងនេះបងវិសាអាចថាខែក្រោយបងសៀកក៏ថាបានគូបញ្ជាក់ថាមុននឹងឈានដល់ពិធីភ្ជាប់ពាក្យនោះកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2022លោកហេងវិសាបានបង្ហោះរូបថតជាច្រើនស្លឹកជាមួយស្រីនីនិងសៀកភ្ជាប់ជាមួយ caption ថា event នេះសប្បាយដោយឡែកនៅពិធីភ្ជាប់ពាក្យរបស់ហេងវិសានិងស្រីនីស្រាប់តែសៀកបានបង្ហោះរូបថតជាមួយមីណាមួយស្លឹកហើយពោលពាក្យដូចគ្នាថា event នេះសប្បាយចាំមើលថាតើនឹងមានពិធីភ្ជាប់ពាក្យរវាងសៀកនិងមីណាឬយ៉ាងណាផងដែរបាទហើយអត្តបទព័ត៌មាននៃខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា